ព័ត៌មានសង្ខេបនៃប្រទេសថៃបច្ចុប្បន្នប្រទេសថៃបានក្លាយជាប្រទេសមួយក្នុងចំណោមប្រទេសដែលរីកចម្រើនជាងគេនៅអាស៊ីអាគ្នេយ៍ព័ត៌មានទូទៅរបស់ប្រទេសថៃថៃមានឈ្មោះជាផ្លូវការថាព្រះរាជាណាចក្រថៃដែលមានផ្ទៃដីសរុបប្រមាណ 513,120 គីឡូម៉ែត្រការ៉េដែលមានប្រជាជនសរុបប្រមាណ69លាននាក់មានរូបិយវត្ថុគឺបាតរាជធានីគឺបាងកកភាសាគឺភាសាថៃចំណែកសាសនាផ្លូវការគឺសាសនាព្រះពុទ្ធដែលមានចំនួនរហូតដល់ 95% ផ្កាតំណាងប្រទេសគឺផ្កាលឿងរាជភូមិសាស្ត្ររបស់ប្រទេសថៃថៃមានផ្ទៃដីធំជាងកម្ពុជាជិត3ដងដីមួយភាគធំស្រោចស្រពដោយប្រព័ន្ធផ្លូវទឹកសំខាន់ៗដូចជាទន្លេចៅប្រយ៉ានិងទន្លេមេគង្គប៉ែកពីរយ័ព្ទសម្បូរទៅដោយភ្នំព្រំដែនសមុទ្រមានចម្ងាយ3219គីឡូម៉ែត្រជាប់នឹងសមុទ្រអង់ដាម៉ង់និងឈូងសមុទ្រថៃប្រទេសថៃគឺជាដែនដីគោកតែមួយគត់ដែលតភ្ជាប់ទ្វីបអាស៊ីទាំងមូលទៅនឹងប្រទេសម៉ាឡេស៊ីនិងសិង្ហបុរីដែលជាទីសម្ចតកប៉ាល់ដឹកទំនិញមកពីគ្រប់ទិសទីប្រវត្តិសាស្ត្ររបស់ប្រទេសថៃរដ្ឋដំបូងរបស់ជនជាតិថៃក៏កើតឡើងនៅដើមសតវត្សទី13ហើយមានឈ្មោះថាសុខោទ័យរដ្ឋនេះស្ថិតនៅចម្ងាយប្រមាណ440គីឡូភាគខាងជើងទីក្រុងបាងកកសព្វថ្ងៃនៅចុងសតវត្សទី14សកលតៃត្រូវបានអយុធ្យាកាន់កាប់អយុធ្យាបានក្លាយជារដ្ឋមួយដែលរឹងមាំនៅអាស៊ីអាគ្នេយ៍ប៉ុន្តែចាប់ពីពាក់កណ្ដាលសតវត្សទី16អយុធ្យាត្រូវបានភូមាវិលុកជាច្រើនលើកច្រើនសារនិងធ្លាក់ក្រោមការគ្រប់គ្រងរបស់ភូមានៅឆ្នាំ1767ហេតុនេះហើយស្ដេចតាក់ស៊ីនបានរៀបចំរាជធានីថ្មីគឺបាងកកសប្ដងនេះឈាមឬសៀមមិនមានជាឈ្មោះដែលជនជាតិថៃហៅខ្លួនឯងកាលពីពេលកកើតរដ្ឋដំបូងនោះទេឈ្មោះនេះក្លាយជាឈ្មោះផ្លូវការសម្រាប់ហៅប្រទេសថៃក្នុងរាជស្ដេចមង្គុតឬរាមាទី4សៀមគឺជាប្រទេសតែមួយគត់ក្នុងចំណោមប្រទេសសមាជិកអាស៊ានដែលមិនធ្លាប់ស្ថិតនៅក្រោមអាណានិគមរបស់បច្ចឹមប្រទេសរដ្ឋប្រហារឆ្នាំ1932បានផ្លាស់ប្ដូរនយោបាយសៀមពីរាជានិយមផ្ដាច់ការមកជារាជានិយមអាស្រ័យរដ្ឋធម្មនុញ្ញនៅឆ្នាំ1939ឈ្មោះរបស់ប្រទេសក៏ផ្លាស់ប្ដូរពីសៀមមកថៃដែលមានន័យថាសេរីភាពដើម្បីឆ្លើយតបទៅនឹងនយោបាយបង្រួបបង្រួមជាតិរបស់ខ្លួនសេដ្ឋកិច្ចរបស់ប្រទេសថៃថៃជាប្រទេសឧស្សាហកម្មថ្មីដែលមានផលិតផលនាំចេញច្រើនជាងគេលំដាប់ថ្នាក់ទី2នៅអាស៊ីអាគ្នេយ៍បន្ទាប់ពីប្រទេសឥណ្ឌូនេស៊ីការនាំចេញរបស់ប្រទេសថៃបានផ្ដល់ចំណូលប្រមាណ180,000,000 ដុល្លារក្នុងមួយឆ្នាំដែលក្នុងនោះមានផលិតផលកសិកម្មនេសាទវាយនភ័ណ្ឌកៅស៊ូរថយន្តគ្រឿងអលង្ការកុំព្យូទ័រនិងឧបករណ៍អេឡិចត្រូនិកជាដើមក្នុងចំណោមប្រទេសសមាជិកអាស៊ានថៃជាប្រទេសទី2ដែលទទួលភ្ញៀវទេសចរច្រើនជាងគេបន្ទាប់ពីប្រទេសម៉ាឡេស៊ីហើយឈរនៅលំដាប់ថ្នាក់ទី5នៃប្រទេសដែលមានអត្រាអ្នកគ្មានការងារធ្វើតិចជាងគេនៅលើពិភពលោកប្រទេសថៃមានប្រជាជនប្រមាណតែ 10% ប៉ុណ្ណោះដែលរស់នៅក្រោមបន្ទាត់នៃភាពក្រីក្រថៃជាអាណាចក្រដ៏អស្ចារ្យមួយប្រទេសថៃគឺជាកន្លែងដែលទាក់ទាញភ្ញៀវទេសចរមកពីគ្រប់ទិសទីលើពិភពលោកក្រៅពីព្រៃភ្នំកន្លែងទេសចរវប្បធម៌ដូចជាវត្តអារាមនិងប្រាសាទនានាប្រទេសថៃមានឆ្នេរសមុទ្រដ៏វែងអន្លាយនិងស្រស់ស្អាតនៅកំរងកោះភីភីដែលស្ថិតនៅភាគខាងត្បូងប្រទេសថៃទេសចរដ៏ណែនណាន់តាន់តាប់អាចសម្រាកលំហែលេងទឹកមួយទឹកជិះទូកលេងនិងមានសកម្មភាពកំសាន្តជាច្រើនទៀតទង្វើដែលគួរធ្វើនិងមិនគួរធ្វើ
នៅក្នុងប្រទេសថៃទង្វើដែលគួរធ្វើ1គោរពនិងចេះគួរសមចំពោះអ្នកដែលមានអាយុច្រើនជាងដោយលើកដៃជម្រាបសួរជាការគួរសមប្រើពាក្យសម្ដីនិងរឹកពាសុភាពរាបសារទុកឲ្យអ្នកមានអាយុច្រើនជាងចាប់ផ្ដើមញ៉ាំមុនទុកឲ្យគាត់ជាអ្នកដើរនាំមុខឡាក់ទី2ត្រូវចេះស្វែងយល់និងប្រព្រឹត្តឲ្យស្របតាមប្រពៃណីនិងទំនៀមទម្លាប់ថៃទី3ត្រូវមានឥរិយាបថគួរសមនៅវត្តអារាមនិងកន្លែងសក្ការៈបូជាទី4ត្រូវគោរពព្រះពុទ្ធបដិមាទី5ត្រូវអោនពេលដើរកាត់មុខអ្នកដទៃចំណុចដែលមិនគួរធ្វើមិនត្រូវប៉ះពាល់ព្រះរាជជាវង្សានុវង្សទាំងកាយវិការនិងពាក្យសម្ដីទី2មិនត្រូវស្លៀកពាក់សិចស៊ីបញ្ចេញសាច់នៅក្នុងវត្តអារាមទី3មិនត្រូវប៉ះឬវីក្បាលជនជាតិថៃទោះបីជាស្និទ្ធស្នាលក៏ដោយទី4មិនត្រូវអង្គុយដាក់ជើងលើកៅអីទី5កុំពេនភ្នែនឬអង្គុយគោអន្ទាក់ខ្លានៅចំពោះមុខព្រះសង្ឃទី5កុំដាក់ជើងនៅលើតុកឬប្រើជើងចង្អុលរបស់អ្វីមួយឬនរណាម្នាក់នោះឡើយបាទសូមអរគុណ